ៃចោតបថាជាតិនេះខ្ញុំគ្មានបុកម៉ែប៉ុន្តែខ្ញុំនៅមានម៉ែខ្ញុំនៅមានលោកតាលោកយាយគាត់ស្រឡាញ់ខ្ញុំគាត់មិនដែលឲ្យខ្ញុំគិតពីរឿងបុកនោះទេខ្ញុំគិតថាវត្តត្រឡប់ទៅផ្ទះវិញសិនដើរលេងយូរហើយខ្លាចម៉ែគាត់ដើរឬអត់ទេកន្លងទៅអស់រយៈពេលជាច្រើនថ្ងៃខែឆ្នាំណាមកហើយតារាសាស្ត្រហេតុអ្វីបានជាត្រូវបាត់ដំណឹងបងសំឆឹងចឹងដូចនេះបងធ្វើដំណើរចេញទៅលោកឋានបងជួបនឹងរឿងអាក្រក់នៅតាមផ្លូវឬមកបងជួបថាអ្វីមួយទេដឹងគ្រប់ពេលគ្រប់ពេលបាត់ទោះជាមិនមានដំណឹងរបស់បងប៉ុន្តែអារម្មណ៍របស់ខ្ញុំគឺពុំដែលស្ងប់ព្រោះខ្ញុំតែងតែប្រាថ្នាចង់ឃើញបងបិលត្រឡប់មកផ្ទះរបស់យើងវិញត្រឡប់មកមើលឯពុកម៉ែត្រឡប់មកសំឡឹងមើលមកកូនម៉ែរឿងស្អីម៉ែឯងយំទៀតហើយប្របែបដែលម៉ែឯងយំបែបនេះម៉ែឯងច្បាស់ជានឹកបុកទៀតហើយមែនទេម៉ែអនុកូនណាអ្នកស្រុកអ្នកភូមិតែចំអកលោកលើយប្រកូនគ្មានឪពុកមិនទេនៅឯសាលារៀនក៏តែងតែធ្វើបាបតែឲ្យកូនដៃពាកមិនពីរូមិនស្ដាយណាបើសិនជាពុកនៅមានជីវិតវិលត្រឡប់មកខ្ទមរបស់ជើងវិញសម្លឹកមើលមកកូននោះម្ល៉េះសំជីវិតរបស់កូនក៏មិនត្រូវគេប្រមាថគេមើលគេចាត់ដូចនេះដែរអីម៉ែសុំអូនណាកូនណាដែលម៉ែមិនអាចជួយអ្វីកូនបានខ្ញុំចង់ទៅរៀនហើយខ្ញុំចង់មានបុកជូនខ្ញុំទៅរៀនរាល់ថ្ងៃដូចជាកូនគេដែរពេលឃើញកូនគេខ្ញុំច្នៃនឹងគេណាលោកយាយអបម៉ែបុកណាកូនទោះឲ្យជិះបុកនិយាយយ៉ាងណាក៏ដោយมันอายขอดจิตไอ้บาดบาดแต่ปกสืบครบเปวิลิตักตีนาก็ดอยเอาตะชมุดาราสักปกตอดอตีนุแต่มีตะชมุดเตนาโกรูปเรียงปดมันแม่นจิบไอ้ตะบาอายปกเชื่อจักทาเกยประหาจิบัดมองชีวิตปีเลือโลกนี้ก็มันดังบักเกยรู้เลวเกยประกอบมรโกนจักจิบปุ่มขันลากัดจิตตะบาโกហើយណាវិញតាំងឆ្នាំមកនេះកូនប្រកាសជារងទុកណាស់ម៉ែក៏មិនដាល់អាជួយអ្វីកូនបានធ្វើឲ្យកូនរបស់ម៉ែរងទុកវេទនាគ្រប់ពេលទាំងអស់ម៉ែក៏បន្តខ្លួនឯងបែបនេះអីកូនពេញចិត្តនឹងបំរើពុកម៉ែព្រោះកតបកិច្ចក្នុងនាមជាកូនហើយកូនគឺចង់ឃើញពុកម៉ែមានស្នាមញញឹមមិនចង់ឃើញពុកម៉ែបារម្ភអំពីខ្ញុំបែបនេះឡើយរឿងបោកតារាសាស្ត្របើទោះបីជាខ្ញុំនៅតែនឹករលឹកចំពោះគាត់ក៏ប៉ុន្តែគ្រប់បែបចាស់វាគ្រាន់តែជាអារម្មណ៍តែមិនអាចបំភ្លេចគាត់បានតែប៉ុណ្ណោះតែសូមលោកទាំងពីរកុំបារម្ភអី
ខ្ញុំនៅមានអ្នកគ្រប់គ្នាគឺជាកម្លាំងចិត្តសម្រាប់ខ្ញុំរហូតមកអញ្ចឹងខ្ញុំក៏អាចរឹងមាំបន្តសម្រាប់ថ្ងៃខាងមុខអ្វីដែលយើងគួរគិតនោះមិនមែនជាសេចក្តីទុក្ខរបស់ខ្ញុំក៏ប៉ុន្តែវាគឺជារឿងប្រាក់បំលដែលយើងជំពាក់លោកសត្វថៃហើយយើងក៏ត្រូវតែព្យាយាមរកប្រាក់ឲ្យបានតែ3នឹងសងលោកសត្វថៃក្នុងពេលឆាប់ឆាប់នេះណាពុកម៉ែបាទកូនឯងអកុសលទេបញ្ហាដែលត្រូវដោះស្រាយគឺប្រាក់លោកសត្វថៃណាកូនពុកម៉ែក្នុងចំការរបស់យើងមានស្ទីមានប្រគួនមានទាំងអលឹកប្រមាណប្រហែលជា10ថ្ងៃទៀតច្បាស់ជាអាចនឹងដកយកទៅលក់បានហើយអលឹកក៏ល្មមនឹងបេះដែរខ្ញុំជឿជាក់ថាជើងប្រកបជាអាចមានប្រាក់ខ្លះដើម្បីនឹងបង្វល់សងលោកសថៃហើយណាពុកម៉ែពិតមែនហើយឥឡូវចិត្តទៅចោះកូនត្រូវចំការទៅចំការដោយសពម្ដងហើយព្រោះខ្លាចបើមានសត្វអត់ចូលបំផ្លាញសម្រាប់ដំណាំរបស់យើងនៅពេលដែលយើងធ្វើប្រហែលនោះយើងប្រកាសជាមិនមានអ្វីសម្រាប់ដកយកទៅលក់នោះទេម្យ៉ាងអលឹកបើយើងទុកចោលមិនមើលក៏ប្រកាសនឹងគ្មានគ្វាគោចូលលួចបេះឯណាពុកប៉ុន្មានហ่าកូនខ្ញុំទៅចំការហើយអញ្ចឹងទៅចំណាកូនណាឆាប់មើលកន្លងវិញច្រើនឆ្នាំមកនេះមិនដឹងថាតារាស័កស្លាប់ឬក៏រស់យាយអើយអើយយាយយាយអើយតាវាគួចាថ្វាយព្រះណាក្មួយតាណាអីគាត់នៅតាតែក្មួយតាំងពីគាត់នៅដែរចាវាសួរតាតាវាសួរអីសុខសប្បាយអីសុខទុក្ខចិត្តការធម្មតាទៅហើយចឹងតែក្មួយតាំងពីធ្វើដំណើរទៅណាបានជាមកដល់ទីនេះខ្ញុំមកពីនោះមកហ្នឹងណែអីមិនដឹងរឿងលុយកាក់អីតាហើយជ័យខ្ញុំដឹងហើយមានអាចទេប្រាក់ពេលដែលខ្ញុំទៅខ្ចីបាទតែអស់ក្មួយហើយថ្ងៃនេះក្មួយមកទៀតប្រាក់នោះខ្ញុំគ្មានប្រាក់មកកាក់មកសៃនោះទេដូច្នេះហើយអត់មានខ្ញុំមានតែរៀបឲ្យទឹកដប់សុំអង្វរក៏ក្មួយទាំងពីរនេះយកដំណឹងទាំងអស់នេះទៅប្រាប់ម្ចាស់ផងបាទឲ្យពញាពូលខ្ញុំមួយរយៈទៀតទៅប៉ិនអីគាត់មកដែរគាត់ជើញមកដែរលោកម្ចាស់បាទបាទគាត់មកដែរមិនចាំនិយាយជាមួយគាត់គាត់ទៅគាត់ថាអត់ទាន់មានទេនឹងការគាត់មានលោះឲ្យលោកតាលយើងត្រោកឡាំម្ចាស់ណាលោកយើងព្រមទាំងលោកតាអ្នកទាំងពីរគួរតែដឹងហើយថាខ្ញុំធ្វើដំណើរចូលដល់ផ្ទះរបស់អ្នកទាំងពីរនោះលោកម្ចាស់ខ្ញុំដឹងហើយថាលោកម្ចាស់មកទីនេះក៏ព្រោះតែប្រាក់របស់លោកម្ចាស់ដែរប៉ុន្តែលោកម្ចាស់សពថ្ងៃនេះជីវិតគ្រួសាររបស់ខ្ញុំរកប្រាក់មិនបានបង្វល់សងលោកម្ចាស់ទេសូម្បីតែការក៏គ្មានរកបានបន្តិចបន្តួចគ្រាន់នឹងដោះស្រាយជីវភាពមិនគ្រប់ផងដូច្នេះហើយខ្ញុំគ្មានអ្វីទេមានតែមរៀមដៃដប់ក្រាបសំពះលោកម្ចាស់សូមលោកម្ចាស់ពន្យាពេលឲ្យខ្ញុំបន្តិចទៀតទៅទម្រាំនឹងផលអំណាចកូនរបស់ខ្ញុំគេបានយកទៅលក់ខ្លះក្រែងនឹងបានការប្រាក់សងលោកម្ចាស់ខ្លះណាលោកម្ចាស់សូមមេត្តាករុណាផងចង់សំដីដែលលោកយើងនិយាយយ៉ាងប៉ុន្មានគឺខ្ញុំស្ដាប់បានទាំងអស់មិនចន្លោះមួយពាក្យនោះទេដូច្នេះខ្ញុំចង់សួរលោកតាលោកតាពេលដែលលោកតាធ្វើដំណើរចូលដល់ក្នុងវិមានរបស់ខ្ញុំ
តើលោកតាបាននិយាយអ្វីខ្លះលោកម្ចាស់ចិត្តទីក្រុងពាក្យសម្ដីដែលខ្ញុំចង់ខុសសន្យាជាមួយលោកម្ចាស់ខ្ញុំអត់មានព្រឹកទេអស់លោកម្ចាស់តែធ្វើមកដាច់គ្រួសាររបស់ខ្ញុំមានជំងឺប្រចាំកាយប្រាក់ទាំងអស់នោះខ្ញុំរៀបចំរួចហើយតែកូនប្រសារបស់ខ្ញុំគេមានជំងឺខ្ញុំយកប្រាក់ទាំងអស់នោះទៅព្យាបាលកូនរបស់ខ្ញុំទើបមានការអាក់ខានបែបនេះទៀងមានមិនចេះតលទៅទៀតដូច្នេះហើយសូមលោកម្ចាស់ពញាពេល2 3ខែទៀតចុះខ្ញុំនឹងរកប្រាក់សងឲ្យគ្រប់ចំនួនមិនខ្វះឡើយហើយខ្ញុំពញាពេលឲ្យលោកតា2 3ខែទៀតពិតមែនហើយខ្ញុំពញាពេលបាន2 3ខែទៀតក៏ប៉ុន្តែខ្ញុំធ្វើដំណើរចូលមកដល់ក្នុងផ្ទះរបស់លោកតាថ្ងៃនេះគឺខ្ញុំចង់បានការបន្តិចបន្តួចអំពី3ខែមុនដែលតាមិនទាន់ឲ្យខ្ញុំបើសិនជាលោកតាឲ្យខ្ញុំតែបន្តិចបន្តួចអាខែមុននោះខែក្រោយចាំគិតតទៅទៀតក៏បានដែរលោកម្ចាស់ថ្ងៃនេះសំបីតែប្រាក់មួយកាក់មួយសែនក៏គ្មានដែរដូច្នេះហើយសុំលោកម្ចាស់អត់នឹកគ្រោះព្រមទៅចុះគាត់អត់អីទៅវិញមកអ៊ំមួយកាក់មួយសែនក៏គ្មានដែរអញ្ចឹងតែកញ្ចក់សំដីដែលយើងនិយាយទៅចាំស្មានតែស្ដាប់មិនបានទេពេលគាត់ទៀតអូ10ថ្ងៃទៀត10ថ្ងៃទៀតអូមួយខែបាទអូ3ខែបានកន្លងផុតទៅហើយ10ថ្ងៃទៀតទៅរកអ្វីបាននោះទាំងបន្លែបន្តិចបន្តួចក្រាន់តែទិញកោស៊ីគឺៀបអស់បាត់ទៅហើយដូច្នេះលោកតាលោកយាយស្ដាប់សម្ដីយើងឲ្យបានច្បាស់នៅក្នុងកំឡុងគ្រួសាររបស់អ្នកនេះគឺមានសមាជិក4ដូច្នេះថ្ងៃនេះខ្ញុំចង់ឲ្យសមាជិករបស់លោកតាម្នាក់ទៅធ្វើការបម្រើនៅក្នុងពលមានរបស់ខ្ញុំកាត់នៅបំណុលទាំងអស់នេះយកទាំង4នាក់ហ្នឹងអូមឆាប់ងួតកាត់លោកម្ចាស់ចិត្តទីក្រុងណាយម៉ែអូមអស់ពីអង្គកោះខ្ញុំទាំងអស់លោកម្ចាស់មិនអត់ដល់គ្រូថ្មីច្បတ်តែខ្ញុំមានវ័យចំណាស់ចាស់មិនប្រកបដែរតែខ្ញុំជាមេគ្រួសារនៅទីនេះដូច្នេះហើយសូមលោកម្ចាស់យកខ្ញុំទៅចុះខ្ញុំនឹងទៅធ្វើការកាត់បំលទឹកអស់នោះមិនឲ្យខ្វះទេខ្ញុំនឹងបម្រើលោកម្ចាស់ប្រសើរណាស់ដែលតាស្ម័គ្រចិត្តចូលខ្លួនទៅបម្រើក្នុងពលមានរបស់ខ្ញុំក
ក៏ប៉ុន្តែមើលតើតាគឺចាស់ពេកហើយអីចាស់ប៉ុនកម្លាំងបើសិនជាទៅធ្វើការនោះมันបានប្រមាថថ្ងៃផងប្រកាសជាដាច់ខ្យល់ងប់ចាក់ជប់ពុំខានលោកម្ចាស់លោកតាលោកយាយខ្ញុំក៏ចាស់ហើយមែនលោកយាយក៏ភ័យអីខ្ញុំអាចធ្វើបានរាំងសៃកិច្ចការអ្វីក៏ដោយក៏គួរចេះធ្វើដែរមែនទេខ្ញុំចេះធ្វើប្រសើរណាស់ល្អចិត្តទីបំផុតឃើញទេតាសំបីតែចៅរបស់តាឯងនេះក៏ចង់ទៅធ្វើការបម្រើនៅក្នុងវិមានរបស់យើងខ្ញុំធំកាត់នៅបំណុលដែលតាជំពាក់យើងដែរល្អបានបាទគួយព្រមទៅធ្វើការបម្រើនៅក្នុងវិមានរបស់យើងទៅហើយនោះអឺអត់តន់គ្រប់អាយុទេណាយោហៀមពេលនេះគឺយើងជាអ្នកសម្រេចមិនមែនតាហើយនឹងនិយាយឲ្យជាអ្នកសម្រេចនោះទេអាខ្ញុំអាខ្ញុំអាក្ដាមណែខ្ញុំទៅឲ្យនៅលោកតាចាំដាច់ទៅដាប់សម្ដីអញឲ្យបានច្បាស់ម៉េចអូនរៀងស្អីព្រមទៅធ្វើការបម្រើនៅក្នុងវិមានរបស់អញយូរដូច្នេះម៉េចការងារដែលពួកឯងត្រូវធ្វើម៉េចការងារចាប់ហើយចាប់ញ៉ាំវិញឯងចាប់ម៉េចអាខ្ញុំជួយបាទទៅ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 យើងយកកូនរបស់តាទៅធ្វើការបម្រើនៅក្នុងវិមានរបស់យើងកាត់នៅបំណុលទាំងអស់ដូច្នេះយើងសូមប្រាប់អ្នកទាំងបីឲ្យបានច្បាស់ហាមដាច់ខាតមិនឲ្យអ្នកណាម្នាក់ធ្វើដំណើរតាមនោះទេតែបើមិនស្ដាប់នៅសម្ដីរបស់យើងអ្នកដែលធ្វើដំណើរតាមគឺងាប់ទាំងអស់ដាក់ចំហើយព្រោះតែយើងអង្គកគេប្រមើលពេលនេះគឺយើងម្ដាយឯងទៅម្ដាយឯងជាស្រីទៀតអត់ចៅពុកវិញខ្ញុំមិនអាចបណ្ដោយឲ្យវាទៅតែម្ដាយឯងបានទេយើងគួរតែតាមកូនយើងទៅអង្គមកវិញមិនថាមានរឿងអ្វីកើតឡើងនៅក្នុងជីវិតគ្រួសាររបស់យើងនោះទេណាពុកវិញបណ្ដែតែឯងទោះបីជីវិតរបស់ខ្ញុំបាត់បង់ទៅលើលោកនេះខ្ញុំត្រូវតែយកកូនខ្ញុំមកវិញឲ្យបានយើងចាប់ទៅទៅពុកណាមកទៅមកមកអត់ទៅងាប់បាត់ងាប់បាត់ងាប់ក៏អាញាខ្ញុំអូយបងតាពីនេះចែកអីអត់ម៉េចតាខ្ញុំផងទៅចុះណាបងណាកុំយកខ្ញុំទៅអីព្រោះខ្ញុំនៅមានគ្រួសារដែលត្រូវមើលថែម្ចាំវិញទៀតខ្ញុំមើលទៅលោកតៃម្នាក់នោះក៏មិនមែនជាមនុស្សដែលចិត្តល្អនោះទេអញ្ចឹងខ្ញុំខ្លាចគាត់ក៏ខ្លាចបងតាពីដែរកុំទៅបាក់ខ្ញុំដល់ហើយខ្ញុំអាចទៅវិញទៅណាបងណាកុំខ្លាចអីខ្ញុំអត់ទៅធ្វើបាបនេះទេបងបងគឺជាមនុស្សល្អទេហ្នឹងបាទប៉ុន្តែខ្ញុំនៅមួយគេបងបងគឺជាមនុស្សល្អមិនបានជាបងទៅនៅជាមួយនឹងសេដ្ឋីមើលទឹកគាត់ថាបែកដូចជា
មិនមានការសម្ដោះប្រណីចំពោះអ្នកក្រនោះទេអីចេះបើខ្ញុំអត់ខ្ញុំមិននៅមួយគេហ្នឹងបងអត់ដែរហ្នឹងហើយអូបើខ្ញុំមានមិនមិននៅបម្រើគេចាំមានតែខ្ញុំពាក់ប្រាក់គាត់ហ្នឹងបើខ្ញុំមិននៅហ្នឹងធ្វើកាចាអត់តាន់រួច20ឆ្នាំហើយហើយបងនៅជាមួយគាត់តាំងពីពេលណាមកតាំងពីតាន់គោះសិតឥឡូវសិតគោះអស់ហើយអត់តាន់រួចទៀតអញ្ចឹងមានន័យថាបងឯងនៅជាមួយគាត់តាំងពីតូចក្រូចឆ្មាអញ្ចឹងហ៎តាំងពីតូចក្រូចឆ្មាឥឡូវខ្លាចរួចដាំងៅហើយអត់តាន់រួចអញ្ចឹងមានន័យថាបងនៅជាមួយគាត់តាំងពីនេះហ្នឹងគឺនៅតាំងបង្ខំចិត្តនេះបង្ខំចិត្តអញ្ចឹងចុះគាត់គ្រប់ធ្វើអ្វីចំពោះបងដែរទេនៅពេលដែលបងនៅជាមួយគាត់បែបនេះនោះគាត់អត់ដែលធ្វើបាបខ្ញុំហងអញ្ចឹងគាត់បោកវាយបងគាត់ធ្លាប់ឲ្យអាហារចំណីឆ្ងាញ់ឆ្ងាញ់បងហូបទេអើយហូបហូបទៅអើយហូបហ៎ឲ្យចាស់ដាក់បាយក្តាំងលួចទឹកងល់ទៅអញនោះអូអែងអត់ធ្វើបាបអែងស៊ីបាយដាំងប៉ុន្តែមិនស៊ីបាយដាំងណាអ្ហ៎ស៊ីសបាយឆាច់ថ្ងៃមុនធាក់អញចង់ងាប់ចាក់បោកអញគប់អញរត់ជាប់ទៅងាប់អញបានហើយចាក់អក្រក់ណាអាងាប់ហ្នឹងបងជេរគាត់ទៀតញីចាប់តែខ្លាចតែងប់កុញអាចកួតដើមអាតាន់ហន់អាឆ្លោឈាមអាក្ដៅអាប្រមាត់ទៅយោគឺបានមាត់បានតណាញ៉ាញ់អាកញ្ញាអាមុខសឹកតែខ្លាញ់អាមុខកាត់បីបថៅអត់ដល់ឈាមគេចេះតែជេរទៅណាអញអត់ទេអញដាច់ជេរទេលោកអត់ទេអញហងអាប្រកាច់ឯងនោះអញនៅបំរើលោកម្ចាស់អញឆ្លូតចង់ងាប់ទៅអើឯងនៅអូធ្វើបាបចង់ងាប់វិញតអត់ទៀតអញ្ចឹងឯងហើយចុះបងឯងស្រឡាញ់នឹងពេញចិត្តគាត់ខ្លាំងមែនទេបើបងក្តាមគាត់ស្អប់លោកសថៃចុះបងឯងចង់ងាប់វិញខ្ញុំអត់ស្អប់ទេខ្ញុំស្រឡាញ់ចង់លេបហ្នឹងថ្ងៃឯងលេបឯងអញ្ចឹងមានន័យថាលោកសថៃធ្វើល្អជាមួយបងខ្លាំងជាងបងក្តាមហ៎ធ្វើមិនខ្លាចទៅធ្វើល្អមិនខ្លាចទៅបងមិននិយាយអមិននៅនឹងហ្នឹងណាអមម៉ាអ្នកណាគេនៅនឹងនៅនឹងហើយគេនេះហើយហើយគេចុះហើយមើលមើលហើយមើលមើលមើលថៃនេះអែងឯងនោះអ្នកនាងហ៎ឯងអញតែ3យ៉ាងហ្នឹងមិនតែប៉ុណ្្នឹងទេនឹងអានឹងអានឹងវាងល់ទៅវាធ្វើមាត់ចឹងវាកធ្យកអអញ្ចឹងណែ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 បងបងបងណែតងប់ប្រធាក់ជើងចឹងអាអាអាចកួតហ្នឹងមែនទេខ្ញុំចង់ប្រាប់ថាញ៉ឹងញ៉ឹងតងប់ប្រកាច់អញ្ចឹងហើយតែនេះណែណែណែខ្ញុំប្រាប់បងឯងណូណឹងរកចាល់យូរចឹងអាបងអាបងបាទបងឯងស្គាល់ឆ្វេងអត់បងអីស្គាល់ឆ្វេងអីចំណាស់ខ្ញុំអាធေါ်ឆ្វេងចាប្រាប់ឆ្វេងទាំងណាហ៊ានហ៊ានណាស់ទី3កខខហុកងត់ចាឆ្វេងទាំងណាឆ្វេងឆ្វេងនេះអូអានឹងឆ្វេងហ៎បាទហើយចាណាមុខចំមុខនួហើយចាណាស្ដាំចេះអូស្ដាំនេះបាញ់អាងប់យ៉ាងម៉េចអញវាយអាជេគេខ្ញុំឯងគេខ្លាំងមែនអូវីវាតែអញធ្វើនៅនេះអូអ៊ំធ្វើបាបខ្ញុំសពតារពើគ្រាន់តែវាយប៉ុណ្ណឹងថាធ្វើបាបសពតារពើអ៊ំឯងប្រាស់អំពើហង្សាលើកុមារអ៊ំចឹង
ឯងមកកុមារទេឆាប់ចុះមកណែអាចចូលមកអាក្ដាមអ៊ុំដល់យូរអ៊ុំឯងមកយូរហើយមកដល់យូរហើយឯងស្ដាប់ខ្ញុំនិយាយអស់ហើយអ៊ុំឯងស្ដាប់ឮអស់ហើយឮខ្ញុំថាមិនខ្លះហើយឯងថាយ៉ាងម៉េចអាសទ្ធិចិត្តអាក្រក់អាសទ្ធិសក់ក្បាលកញ្ញាកញ្ញាខ្ញុំបានថាយ៉ាងឯងអ៊ុំយូរអាខ្ញុំអើអីណែលើយើងដែរអ៊ុំចិត្តអចុះអាយ៉ាអ៊ុំចេះអ៊ុំក្រាន់បើនេះអ៊ុំឯងទាំងពីរអ្នកនេះធ្វើការបានល្អណាស់នេះក៏ប៉ុន្តែអាក្ដាមនិយាយអំបញ្ញមិញណាអញក៏ចង់ដឹងដែរបាទឯងមិនដូវជាមួយនឹងអញនេះតាំងតែពីតូចមើលតូចឯងមានដឹងថាមូលហេតុអីដែរទីបានជាអញយកឯងមិនក្នុងវិបត្តិអាចទេមូលហេតុអីចុះឯងប្រាប់ហើយម៉ែអោឯងជាប្រាក់ប្រាក់អញក៏ប៉ុន្តែមួយកាក់មួយសេនមិនទាន់បានតងក៏បបួលគ្នាងាប់អស់ទៅហើយអីអូឯងចង់អត់ប្រាក់អត់ចុះអញមិនចង់បានយ៉ាងម៉េចព្រោះតែអញចង់បានប្រាក់បានជាអញអស់ក្បាលឯងយកមកនៅក្នុងវិមានទេបំរើអញបើអូឯងចង់អូឯងងាប់ទៅតាមម៉ែអោខ្ញុំមកថាម៉េចអាយអុយអាយមកតាមអាយអុយអញ្ចឹងហ៎ចូលតែចង់បានប្រាក់ឯងអាយចង់បានប្រាក់មិនបណែតមកតាមអាយអុយវាយតែគេអាគេឆ្លូវថ្ងៃនេះអញលើកលែងឲ្យឯងម្ដងក៏ប៉ុន្តែបើសិនជាថ្ងៃក្រោយអញលឺឯងនិយាយរបៀបនេះទៀតម៉េចចុះអញនិយាយឲ្យកកោបអត់ព្រមស្ដាប់បែរជាញេចៃនឹងមិនសុំស្ដាប់ស្ដាប់ញេចៃអញ្ចឹងស្ដាប់ហងញេចថងទៅបើចៃវិញអញក្បាលទាំងអស់នេះល្អបានហើយស្អីគេចៃចៃឲ្យទៅជន់អញ្ចឹងដល់កតតែម្ដងអាខ្ញុំតើអាក្ដាមតែស្ដាយចំណងនាងវីឲ្យអញតែព្រោះថាអញមានការងារជាច្រើនដែលចង់និយាយជាមួយនឹងនាងហើយកិច្ចការដែលចាំបាច់ជាទីបំផុតក្នុងថ្ងៃនេះអូអត់ទៅអ៊ំអើយហើយអ៊ំហើយម៉េចហើយអ៊ំហើយម៉េចប្រព្រឹត្តប្រព្រឹត្តនោះម៉េចត្រូវប្រមាណតប៉ុងហើយអឺអ៊ំឃើញកែបប៉ុនកែបលោះតាន់កែបឯណាចាំមែងញ៉ាញ់កធុបមែងញ៉ាញ់អញសគប់នេះមិនមែនសគប់កែបទេឯងចងដៃអញទាញអញឲ្យស្រាយចំណងវីឲ្យអញចាំមិនក៏ស្រាយចំណងវីមកចងអញទាញទៅវិញចាំបងខ្ញុំស្ដាប់បានលឺអីហ៎អាក្ដាមហើយស្រាយចំណងវីយកមកចងអញអញនិយាយអញ្ចឹងហ៎អាខ្ញុំនិយាយពេញបច្ចៈខ្ញុំទាំងអស់តែខ្ញុំនេះមិនមិនជិះមកឡើងវាឡើងបាយទេខំវាពេកទៅជាអញ្ចឹងទៅណាឲ្យវាចាស់ផ្លិចអាបើអញ្ចឹងក៏អញ្ចឹងទៅចុះបាទអោះដល់គ្នាទៅចាំអញខាងមុខចុះចាចាំខាងមុខហ្នឹងអឺមកនាងមកទៅបាទខ្ញុំណៃនាងវីទុកនៅទីនេះទុកទៅអីអូទុកទៅអីឯងតែពីរអ្នកបានហើយទៅចាំអញខាងមុខព្រោះអញមានការងារជាច្រើនចង់ពិភាក្សាណាឯកូនមួយឯណានៅកដាលព្រៃតែពីរអ្នកនោះអញថាកូនគេមកកណាត់ឯណាអត់ថាស្អីចាំឡោតាមទៅទៅទៅនាងទៅតែឯងចំណែកនាងទុកនៅទីនេះនៅមួយអ្មែងណាអើ
ខ្ញុំវាអត់ទុកចិត្តសិនម៉េចក៏មិនទុកចិត្តថាវាអត់ទុកចិត្តលោកម្ចាស់អើយខ្ញុំសូមឲ្យលោកម្ចាស់មេត្តាដល់ខ្ញុំផងទៅឪពុកម្ដាយខ្ញុំមានវ័យចំណាស់ណាស់ទៅហើយចំណែកកូនខ្ញុំនៅតូចណាស់គេមិនអាចមើលថែខ្លួនឯងបាននោះទេមេត្តាលោកម្ចាស់ដល់ឡើងខ្ញុំឲ្យវិលត្រឡប់ទៅគ្រួសារខ្ញុំវិញទៅហើយខ្ញុំសន្យាថានឹងរកប្រាក់មកសងលោកសុថីឲ្យគ្រប់ចំនួនតែម្ដងលោកម្ចាស់ណាវាចង់វិលត្រឡប់ទៅផ្ទះវិញចាបើសិនជាវិលត្រឡប់ទៅផ្ទះវិញប្រាក់បំណុលវានឹងកើនឡើងពីដើមដូច្នេះក្នុងមួយជីវិតរបស់វិញនឹងក្រុមគ្រួសារក៏មិនអាចសងយើងលើកដែរដូច្នេះនៅក្នុងវិមានរបស់យើងមានការងារមួយវាងាយស្រួលជាទីបំផុតហើយក៏ឆាប់រួចបំណុលរបស់វិញដែរការងារដែលងាយស្រួលហើយឆាប់រួចបំណុលមែនមិនជាការងារអ្វីទៅលោកម្ចាស់វិញមិនបាច់ពិបាកចិត្តនោះទេមិនបាច់ពិបាកចិត្តមែនខ្ញុំហាក់បីដូចជាចង់ដឹងខ្លាំងណាស់ថាជាការងារអ្វីទៅហើយតែវិឆ្លើយថាយល់ព្រមខ្ញុំនឹងប្រាប់ខ្លួនបើប៉ិតជាងាយស្រួលហើយដោះបំណុលបានយ៉ាងឆាប់រហ័សមែននោះខ្ញុំយល់ព្រមនឹងលោកម្ចាស់ពិតជាប្រមែនណាជាការប៉ិតណាអូខ្ញុំប្រាប់ហើយណាចាធ្វើប្រពន្ធខ្ញុំធ្វើប្រពន្ធលោកម្ចាស់មែនហើយណាវាធ្វើប្រពន្ធរបស់ខ្ញុំណាចុងព្រីសុខីជាត្រៃលោកក៏ស្រស់ណាស់គួរតែដឹកឲ្យច្បាស់ស្រីក្រមុំជាច្រើនដែលគេប្រកុលខ្លួនប្រកុល5ជាប់ជាប់ធ្វើជាប្រពន្ធរបស់មូលធនក៏ប៉ុន្តែមូលធនបងនេះមិនដែលយកភ្នែកមើលយកអារម្មណ៍ទុកដាក់ទៅលើអ្នកទាំងអស់នោះទេតែថ្ងៃនេះបានឃើញពីដែលជាស្រីមួយមានឆន់រូបលំពោះកាយល្អស្រស់ធ្វើមុខខឹងអញ្ចឹងទៅស្អាតឡើងស្អាតឡើងទើបបងស្រឡាញ់ចង់ឲ្យវិញធ្វើជាប្រពន្ធរបស់បងបបដល់ទាំងអស់នោះក៏រួចដែរព្រមទៅអើយអ្នកដតៃគិតថាគឺជាសំណាងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំ
ខ្ញុំមិនដែលនឹកគិតថានឹងចង់បាននូវសំណាងបែបនេះនោះទេបើសិនជាលោកប្រុសស្រឡាញ់ឬមកក៏ពេញចិត្តចំពោះខ្ញុំនោះសុំទោសព្រោះជីវិតរបស់ខ្ញុំខ្ញុំមិនដែលប្រាថ្នាចង់ពាក់ព័ន្ធនឹងពាក្យមួយម៉ាត់ស្នេហាទៀតឡើយហើយក៏សុំបដិសេធជាដាច់ខាតថាគ្មានថ្ងៃដែលខ្ញុំប្រប់ស្រឡាញ់លោកប្រជានោះទេសំដីនិយាយល្អប៉ុណ្ណឹងហើយបែរជាស្ដាប់មិនបានទៀតកាន់តែខឹងកាន់តែស្រស់កាន់តែស្អាតកាន់តែពេញចិត្តសួរជាលើកចុងក្រោយព្រមឬក៏មិនព្រមចង់ដែរជាលើកចុងក្រោយដូចគ្នាទេទេបើទេចាប់អមអាយ៉ាអាយ៉ាអីមកចង់វាយខ្ញុំវិញហើយទៅអមមកអីខ្ញុំអូអមហេថៃវាអាថៃអ៊ំថាម៉ាអូអ៊ំមកចៃហើយមានរឿងអីគេអមមានអាមកចៃអមមិញក្បាលឯងពោក្បាលអញទៅហើយពោថៃអណែថៃហើយមានរឿងអីគេហើយណាម្នាក់ទៀតនាងវីអញកំពុងតែចាប់ចិត្តបានសម្រេចទៅហើយក៏ប៉ុន្តែមិនដឹងជាអ្នកណាមកពីណាទេធាក់អញមកជើងចូលឡើងជីកវាយអីយូយអូយូយអត់អីហ្នឹងគេធ្វើតែសាយឲ្យតាក្លោបអីជិះឆ្អឹងជិះឆ្អែកអីចឹងណាធ្វើតែសាយអីបពោះក្បាលទៅហើយហ្នឹងឥឡូវគិតម៉េចអ៊ំនេះប្រកបជាតាហើយនិយាយនោះហើយអ្នកអូតោះទៅតាមហាប់តាមកំឡាប់ចូលអូបាទគប់តាមអញណាអញគួរប្រកាសទៀតអញបានប្រាប់ហើយថាមិនឲ្យធ្វើអាណាតានោះទេមិនថែមតែប៉ុណ្ណោះក្រាប់បាត់ទៅយាយអើយយាយមានវាយអញអាខ្ញុំអាក្ដាមបាទយាយកាចាស់នេះប្រកាសជាងាប់ហើយតាមសម្លាប់ចោលទាំងអស់ជុកតែនាងវីរំលោភហើយចាំសម្លាប់ចោលជាក្រោយទៅជើអូនតិចអើយយាយយាយតែយាយអើយឆាប់យកបាយទៅជួបបងកូនឆាប់ជើងឆាប់ទៅចាក់ចាញ់ពីទីនេះតាវិញអត់ទេយើងទៅទាំងអស់គ្នាបាយទ្រាំមិនអត់ទេកូនអត់ទេនាំឪពុកអើយកូនត្រូវតែទ្រាំយើងទៅទាំងអស់គ្នាខ្ញុំនឹងយកអីទៅជួបបងមិនឲ្យឯងមានបញ្ហាអីកើតឡើងទេពុកវិញកុំគិតពីខ្ញុំអីបងកូនយើងចាញ់ពីទីនេះអើខ្ញុំមិនរស់ទេអត់ទេទៅហេតុអីអីពុកស្អីតែនេះទេត្រាំស្អីខ្ញុំមកទៅវាអូម៉ែ
ឯងត្រូវទៅជាមួយខ្ញុំឯងក្រោកឡើងមកឯងក្រោកឡើងមកលោកសត្វថៃហេតុអីក៏លោកសាវអីម្ល៉េះពីជីវិតអ្នកទាំងអស់គ្នាសុខចិត្តយកខ្លួនទៅរាំងនៅកំបិតរបស់លោកសត្វីរីឯចំណែកលោកសត្វីអីក៏សាហាវអីម្ល៉េះខ្ញុំបានសន្យាខ្ញុំព្រមហើយថាខ្ញុំនឹងរកប្រាក់គ្រប់ចំនួនសងលោកសត្វីតែថ្ងៃនេះលោកសត្វីមិនខុសពីមច្ចរាជមកផ្ដាច់ជីវិតប្រពន្ធរបស់ខ្ញុំពីកូននិងចៅរបស់ខ្ញុំហើយតែដល់ចុះពីបើលោកសត្វគេវិលមកវិញគេនឹងសម្រាប់យើងទាំងអស់គ្នាទៀតចាក់ជាបង្ខើអ្នកម៉ាកូននឹងថាវិញ្ញាណខណ្ឌរបស់ម៉ែច្បាស់ជាមិនស្ងប់ចិត្តនោះទេម៉ែកូននឹងចាក់ចេញពីទីនេះហើយកូនសន្យាថាកូននឹងថែរក្សាពុកឲ្យល្អបំផុតដូច្នេះសូមវិញ្ញាណខណ្ឌម៉ែនឹងឲ្យស្ងប់ចិត្តចោលលោកពូបើនឹងយកម៉ែទៅតាមពួកយើងក៏មិនបានដែរសូមឲ្យកប់តាក់តប់មកហើយនៅក្នុងព្រៃនេះទៅចុះទៅពុកណាប៉ាត់មក
យើងត្រូវតែបញ្ចុះសសម្បត្តិឯងទៅវិញដូនចាក់ជាពុំខាងចុះហេតុអីកំអកសលនៃគ្រួសាររបស់យើងត្រូវនេរះប្រាក់ប្រាក់ម្ដងមួយម្ដងមួយដោយមួយប្រភេទផ្នែកបែបនេះបញ្ហាដែលជួបបំផុតមីយ៉ាងយើងចូលទៅក្នុងខ្ទមវិញពុំបានធ្វើដំណើរទៅមុខទៀតគ្មានកោគ្មានដើមតើយើងទៅណាទៀតកូនដល់បីជីវិតព្រោះនឹងកិច្ចអត់អំពីគ្រោះថ្នាក់យើងត្រូវតែឆាប់បន្តដំណើរចាក់ចាញ់អំពីទីនេះបើសិនជាសិទ្ធិចាក់កំណាច់ម្នាក់នោះគេមកឃើញពួកយើងនៅទីនេះគេក៏ប្រហែលជាមិនលើកលែងឲ្យពួកយើងដូចគ្នាដែរណាបងក៏រាំងស្ីយើងឆាប់ទៅមកឆ្នាំណាបងពួកយើងត្រូវទៅឆ្ងាយទៀតមែនទេម៉ែដំណើរយើងវិញឆ្ងាយណាស់ពុំដឹងថាតើយើងត្រូវទៅដល់ទីណាកន្លែងណានោះទេអ្វីដែលសំខាន់គឺត្រូវគេចឲ្យផុតឲ្យមានសុវត្ថិភាពសិនណាបងប៉ុន្តែម៉ែ